បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានធ្វើស៊ុបកន្ទុយគោដែលយើងទិញកន្ទុយគោពីផ្សារមកតម្លៃវាខ្ទង់26,000បងប្អូនហើយមើលទៅសាច់ល្អណាស់ហើយថ្ងៃនេះផងដែរយើងដោយសារខ្ញុំនៅម្នាក់ឯងអញ្ចឹងខ្ញុំអាចបែងចែកជាពីរខ្ញុំធ្វើស៊ុបឆ្អឹងហើយសាច់ខ្ញុំនឹងធ្វើប្រឡាក់ទុកហូបបានយូរពីព្រោះយើងនៅម្នាក់ឯងយើងមិនអាចចំណាយមួយថ្ងៃ25,000-28,000ទេហើយយើងក៏បានលាយជាមួយបន្លែរបស់យើងគឺផ្សិតចំបើងហើយយើងមើលឃើញទៅកន្ទុយគោនេះគឺសាច់ល្អគាត់ថាកន្ទុយវានៅមានរោមខ្លះតែមិនជាបញ្ហាទេហើយសាច់នេះខ្ញុំនឹងប្រលះដើម្បីយកទៅធ្វើប្រឡាក់ងៀតហើយឆ្អឹងខ្ញុំនឹងស្ងោរស៊ុបរំងាស់ខ្ទង់ 2-3 ម៉ោងហើយមើលទៅកន្ទុយគោនេះខ្ញុំទិញទាំងវែងមកបដ ாய் ហើយជំហានដំបូងខ្ញុំចង់កាត់សាច់ហ្នឹងប្រលះក៏ប៉ុន្តែមើលទៅដូចជាពិបាកពេកខ្ញុំក៏កាត់កន្ទុយវាជាកង់ប៉ុន្តែកង់ឆ្អឹងគោគឺពិបាកកាត់ជាងឆ្អឹងខ្មងអញ្ចឹងទេយើងជាសាច់វាសងខាងសិនយកខ្លាញ់ចេញហើយយើងនឹងកាត់កន្ទុយមកកង់ហើយកន្ទុយមកកង់នោះយើងកាត់យកតែមកកង់នឹងសិនទេដោយសារវាស្រួលកាត់ដែរទេអាកង់ដំបូងហ្នឹងវាមានកលិះរបស់វាហើយបងប្អូនមើលទៅនេះយើងស្រួលក្នុងការកាត់ទេហើយណាមួយខ្ញុំអត់មានកាំបិតដែលធំផងយើងមានអីយើងប្រើហ្នឹងទៅហើយនេះខ្ញុំយកអាសាច់កន្ទុយគោហ្នឹងយកមកប្រលះយកសាច់ហើយទុកទៅឆ្អឹងទេដោយការប្រលះរបស់ខ្ញុំវាមិនដោយសាច់ទាំងអស់ទេក៏ប៉ុន្តែវាយើងទុកសាច់ដើម្បីស្ងោរស៊ុបផងយើងប្រលះយកទៅសាច់មកល្មមទេសាច់ឲ្យចប់ឆ្អឹងយើងទុកធ្វើស៊ុបដោយសារក្បិតខ្ញុំមិនសូវមុតខ្ញុំប្រើកម្លាំងដៃហើយព្យាយាមជីវាម្ដងតិចទៅចំណាយពេលមិនយូរទេបងប្អូនបើសិនតែយើងជំនាញប្រើកាំបិតដែរហើយកាំបិតយើងមុតណាហើយនេះគឺខ្ញុំប្រលះយកសាច់ដើម្បីប្រឡាក់យើងស៊ុបយើងសំខាន់យើងធ្វើម៉េចឲ្យបានឆ្អឹងទេយើងមិនសំខាន់ទៅលើសាច់ទេអ្នកខ្លះគេអាចទុកសាច់ហ្នឹងដើម្បីយកដាក់ពីលើស៊ុបយើងណាប៉ុន្តែមិនចាំបាច់ទេខ្ញុំត្រូវការតែទឹកទេហើយសាច់ខ្ញុំទុកធ្វើប្រឡាក់ដើម្បីហូបឲ្យបានថ្ងៃក្រោយព្រោះយូរខ្ញុំបានធ្វើវីដេអូម្ដងទេបងប្អូនតែសារមិនសូវមានលុយដែរយើងសេដ្ឋកិច្ចធ្លាក់ចុះហើយនេះខ្ញុំបានយកអាសាច់ហ្នឹងយើងជាវាជាបន្ទះណាវិញយើងកាត់វាទៅដើម្បីឲ្យស្រួលនៅពេលប្រឡាក់ណាហើយនឹងហាលហើយបងប្អូនមើលទៅក៏មិនសូវមុតទេក៏ប៉ុន្តែព្យាយាមធ្វើទៅព្រោះយើងប្រុសមិនសូវមានអីធ្វើទេយើងនៅបន្ទប់ជួលម្នាក់ឯងមិនសូវខ្វាយខ្វល់មានអីប្រើហ្នឹងទៅក៏មិនហ្នឹងក៏សលៀងម្ដងម្កាលទៅឃើញទេអាសាច់ណាធំយើងកាត់វាដើម្បីជាកង់កុំឲ្យវែងពេកបងប្អូនហើយយើងជាវាទៅបានវែងល្អហើយចំពោះសាច់យើងអាចពុះវាជាពីរយើងកលវាដើម្បីឲ្យបានប្រទេសធំស្រួលកន្លះកុំឲ្យវាអត់ចូលគ្រឿងអត់ឆ្ងាញ់ទេពេលនេះខ្ញុំពលិះទៅវាតូចស្ដាងដើម្បីយើងទុកប្រឡាក់ទៅវាចូលជាតិល្អហើយនឹងឆាប់ស្ងួតណាបងប្អូនអាចមើលបានយើងជាកដាលយើងជាកុំឲ្យដល់ដាច់ទេយើងជាបន្តិចយើងវាជំហានទៀតទៅបានចេញជាប្រទេសសាច់ហើយដោយសារខ្ញុំនេះខ្ញុំនៅម្នាក់ឯងមិនសូវប្រើញ៉ៃទេតុកនោះខ្ញុំប្រឡាក់ខ្ញុំមុនធ្វើឲ្យខ្ញុំលាងទាំងអស់ចឹងទេយើងបានរួចរាល់ហើយម្ដងមកនេះយើងដាក់ខ្ទះហើយខ្ញុំចង់ប្រើខ្លាញ់គោហ្នឹងក៏ប៉ុន្តែខ្លាញ់គោវាអត់ដូចខ្លាញ់ជ្រូកទេអញ្ចឹងខ្ញុំគិតថាវាមិនសូវចេញខ្លាញ់ល្អខ្ញុំក៏ថែមប្រេងឬក៏ខ្លាញ់ជ្រូកយើងបន្ថែមទៅបន្តមកទៀតខ្ញុំប្រុងថាដាក់គ្រឿងខ្ញុំដាក់ដុំស៊ុបខ្នងម្ដុំហើយខ្ទឹមខ្ញុំអត់ហាន់ទេដោយសារខ្លាចខ្លោចខ្ញុំដាក់យកតែរសជាតិទេដើម្បីឲ្យវាបិទធុំក្លិនអានេះមានក្លិនឈ្ងុយផងដែរពុកម៉ែបងប្អូនមើលទៅ
dương bật hai em chỉ tu tới dương mình cháu đấy không ai dương để hay là crôi hay một tiền tích bạn hẳn hẳn này mà rách hộp nhâm cho chất hộp mà rách đai mà có hộp ấy ổn mà rách bán trên dương các cô về ngôi cho mùi nâng lanh trụ hay nâng lanh cô nâng tới trụ nâng những đạn tích tới cả mọi rồi về cloud tiếp bóng ôn mình ấy bật thái bóng ôn ai bật thái tới kêu sờ lạnh tam cho non chất ảnh đi trong thơ bài dương nơi mà ai nhọn kho nhưng thơ khô mình ai đó không ở từ chăng xong lôi lại dương tôi trình này ấy dương hộp này anh nhân pe lấy gò thọt ai cũng ai bóng ôn mơ tới chỉ viên ca là dương thơ rồi miền bạn ấy sao tôi cũng san được về phục mại bóng ôn trong phơi súp rồi có tình này mơ ca thơm hộp bọc trong mà đi hay chứ chỉ vẫn chạy đáy cho bóng ôn xong về với có không biết đây mình là cầm bắt đấy nay đã cầm bắt hay đã sạch cô dân thật cũng ngọt về tích tức làm bầy ở về trôi chiết có nhà hai thà sao trà tích vào đây những sẵn này nhưng không ọt khói tiếp bóng ôn lọ tiệt xài dương miền khăn hay kêu bao giờ nó thì tầm bao giờ như các bạn ban cắt trong việc lọ trong một tục lên tục đó bật pro lên tục đó là về để dương chập vào đá ba que máu khi ta kia trên support trong cái dương tiêm chặt tập tới bao giờ nó pra pi cần đồng thực xuất xa nên ca nên ấy bây giờ đòn thực xuất chạm đúng thực xuất những người thực mặt sang những đó còn thay những trọ đọc sưu wall cái chỗ bảy đọc đá bóng phốn chạm bảy đọc hay dừng pro về tốc đó ngao đúng ngon với tung cái dưới máu bóng phốn ấy đi khi nhom một hành sạch chậm bàn dương đó sạch thông triệt vào dương thông thấu ông hổ nữa còn ta học sách đi nó thay tích mà cái lỗ pi mớn còn bài đã tại trong tinh thần pi khăm đấy trong bạn tặng o món cô được ra mơ tới được tích pi nào mỗi dương nga nhà sắp chậm bàn nữa phó đang tục thử tiện ở lùi thế này nghe lùi thế học sách đấy ngao càng là tranh chiết ngao từ tây có chiết đây tại bóng ôn khơi nhờ tực lạnh như thế chẳng bóng ôn ọt cua tục thì tực lạnh năng ọt ngành cho bóng ôn thua dương họ tực tư chập từ lón chẳng dừng thử mất đục lạnh năng o vì màu trên màu và ná những đục phần nắng nào chỉ diêm cô chỉ đục với tức làm bầy ở bị ọt chết lạnh như sò tực la tới vì ngắn nhé bóng ôn rồi đôi lạnh năng ọt miên chết đi nhưng thọp hố hay là mối gì để thôi sụp chùm đi cái thọp rap chứ nó hiểm thọp đưa bị kê mà chip sẽ chun chít cái cái ngáo cái sang ta đục tực nung miền đây tục tật la chong mong sụp kế này ta sụp mày nhưng miền đấy chẳng tới miền sơ la thế này dòng bàn pu hỏi dòng ngáo đang du bảy buồn màu hỏi tung pi màu cả hai tới bóng có đó bảy buồn màu ta ngáo phơn mà rầm giống nó còn mọi bộ năng trong tối ta ngáo kháng về hi ấy ngáo kháng về pu kháng rồi nên nhom chỉ dám đầu tiết kháng năng nhom tốc ấy kháng vì miền màu từ bốn của pu ấy bị cào máu kháng sọt mỏng kháng chân pi chẳng cô chân pi kháng cô được nông nông chứ đu về ấm tốc vào tực là hạ thật tực sụp á nè thì đu về rừng du tích bóng ôn để xa cái lại nên trong trong lại bóng ôn vô là dừng chỉ dìm đủ bên tư là giờ công tục về nó thì về để đục ở hỏi chấn đấy thay em tại sắp tới hộp ba đấy bóng ôn rồi đi cho lại bóng ôn mờ mình du đấy đi đủ hơi á chập vào đã sạch trồ lắm sạch chầm bao này tình đồ nó bóng bộ nó này lọ bóng bộ chưa vào đọt dương còn đầu ăn thùng lõ nè cái la bao dương vào đó
ត្រូវជំនាញក៏បានធំបងប្អូនដោះនោះប៉ុនមេដៃក៏ប៉ុនកូនដៃប៉ុណ្ណានេះគឺកលុកលន់អប៉ុនមេជើងខ្ញុំបានឲ្យបងប្អូនមើលហើយនៅពេលដែលយើងដាក់វាហើយយើងចាប់ផ្ដើមគ្របទុកឬក៏មិនគ្របទេដោយសារខ្ញុំគ្របទៅខ្លាចវាហៀអញ្ចឹងគឺខ្ញុំបានទុកវាអញ្ចឹងហ្មងទៅឲ្យវាពុះអញ្ចឹងតាមដំណើរហើយខ្ញុំបានធ្វើទឹកស៊ុបពងទាមានតែខ្ញុំផ្គោះយកពងមាន់ក្រហមហ្នឹងហើយយកមកដាក់ជាមួយទឹកយើងកកូរទៅអាហ្នឹងពៅណាបងប្អូនហ្នឹងគេហៅយើងអត់មិនបានទេអាហ្នឹងវាពៅជាមួយនឹងពងក្រហមហ្នឹងហើយទឹកស៊ុបព្រោះវាឆ្ងាញ់ដែរព្រោះខ្ញុំអត់ចាក់ចូលក្នុងស៊ុបយើងត្មងទេព្រោះទុកអត់បានយូរទេបងប្អូនណាមួយវាពុះមើលទៅអត់ទំនងដូច្នេះហើយខ្ញុំដាក់តមុំខ្ញុំហូបអញ្ចឹងទៅក្នុងហូបម្ដងខ្ញុំដាក់មកក្របអីចឹងទៅហើយយើងហាន់ខ្ទឹមទៅធម្មតាគេមិនសូវដាក់តែខ្ញុំចង់ដាក់ព្រោះខ្ញុំចូលចិត្តខ្ទឹមច្រើនខ្ទឹមបងប្អូនឃើញតែខ្ទឹមធម្មតារសជាតិធំហាងអញ្ចឹងតែពិតខ្ទឹមផ្អែមបងប្អូនឲ្យដឹងថាខ្ទឹមកំពិតផ្អែមរសជាតិប៉ុន្តែខ្ញុំដាក់តែបន្តិចទេទុកបន្តិចទេខ្ញុំដាក់នឹងចានដែលខ្ញុំត្រូវដួសហូបចឹងណាហើយនេះផងដែរគឺម្សួរខ្មែរចឹងណាព្រោះខ្ញុំអត់មានមីខ្ញុំដាក់ម្សួរទៅយើងហូបបានណាម្នាក់ឯងសួរមកកញ្ចប់ចឹងទៅដួសណាមួយអត់មានអីដួសទៀតមានយកកូនចានដួសវេកអត់មានតែវេកបាយយើងនៅម្នាក់ឯងចឹងមិនសូវកែប្រកាន់ច្រើនយើងនៅ2នាក់អីទៅមានប្តីប្រពន្ធអីទៅយើងគិតច្រើននេះគឺដុសយកចានដុសហ្មងបងប្អូនហើយយើងយកដល់ពេលដុសវាយូរហើយលើកចាក់វាខ្លាចហៀចានណាចានវាតូចដែរសាមញ្ញយើងដុសទៅខ្ញុំចូលចិត្តតែផ្សិតនឹងច្រើនបងប្អូនដើម្បីសាច់ខ្ញុំទុកហូបពេលក្រោយខ្លះចឹងដុសមកមុំមួយចានហ្នឹងហូបសិននេះគឺដុសសាច់ឆ្អឹងកតុយគោយ៉ាងហ្នឹងតំណងដល់បងប្អូនអើយហើយទឹកអត់មានខ្លាញ់បងប្អូនទឹកថ្លារីកថ្លាដែរពួកខ្ញុំអត់ដាក់គ្រឿងអីច្រើនទេធម្មតាស៊ុបនៅជួនជាកូរ៉េគេមិនដាក់អីគេដាក់តែអំបិលតិចផងគេសំខាន់គេហូបស៊ុបគេយកជាតិពីគោហើយនឹងទឹកនឹងហត់ដើម្បីមានកម្លាំងអញ្ចឹងណាជួនជាកូរ៉េគេហត់ខុសពីយើងអញ្ចឹងគេមិនសូវចង់ឲ្យវាល្អពេកទេអញ្ចឹងណាគេត្រូវការថ្លាហើយនេះខ្ញុំបានដាក់លេជីបន្តិចទៅជីយើងអត់ប្រើតែខ្ទឹមណានៅពងទាម្ទេសតិចទៅខ្ញុំមើលទៅតំណងដែរបងប្អូនអើយរសជាតិមិនធម្មតាទេកន្ទុយគោមួយហើយដាក់ទឹកប្រហែលជា2ចានបងប្អូនតំណងប៉ុណ្ណាទៅហើយនេះគឺខ្ញុំបានរៀបចំហូបហើយតំណងណាបងប្អូនអើយខ្ញុំធ្វើខ្លួនឯងមែនប៉ុន្តែមិនសូវបានហូបទេហូបឆ្ងាញ់អញ្ចឹងព្រោះអត់លុយអញ្ចឹងយូរធ្វើម្ដងហើយថតដល់ពុកម៉ែបងប្អូនមើលទៅហើយយើងកំភ្លេចយើងនៅសល់សាច់យើងទុកប្រឡាក់ទៀតដល់ហូបបាន2-3ថ្ងៃទៀតសាច់ហ្នឹងសំខាន់នេះខ្ញុំហូបស៊ុបសិនចានហ្នឹងដឹងហ្មងបងប្អូនថាមកពុលបានពេញបឹបហ្មងព្រោះយើងគោមកកតុយសឹងបានតែ2ចានហើយម្សួរហ្នឹងឆ្ងាញ់ទៀតបងប្អូនយើងត្រាំវាយើងដាក់ទឹកទៅវាហូបបានហើយប៉ុន្តែយើងមានមីគីឡូគឺល្អទៀតប៉ុន្តែបានបងប្អូនជាតិខ្ញុំហូបអត់មានសម្ដែងទេបងប្អូនគឺថាឆ្ងាញ់បែបយើងធម្មតាដែលយើងធ្លាប់ហូបចឹងណានេះគឺសាច់ខ្ញុំហូបហ្មងបងប្អូនហូបដៃហ្មងមកទៅពេលវាយូរហូបដៃទៅពេលគ្រប់ទៅជិលចាប់ចកចាប់អីហើយចុងក្រោយអស់ទាំង